ក្រពេញអ៊ីប៉ោតាឡាមូសផលិតអរម៉ូន2គឺអរម៉ូនអុកស៊ីតូស៊ីននិងអង់ទីឌីអុយរ៉េទិកអរម៉ូនអុកស៊ីតូស៊ីនមាននាទីក្នុងការភ្ញោចក្រពេញសាច់ដុំជុំវិញក្រពេញទឹកដោះដែលធ្វើឲ្យក្រពេញទឹកដោះនឹងបញ្ចេញទឹកដោះតាមរន្ធតូចតូចនឹងចុងដោះនឹងមានទីភ្ញោចសាច់ដុំរលីងនៅក្នុងស្បូនដែលជាហេតុធ្វើឲ្យវានឹងជួយឲ្យរុញទីរក់មកក្រៅនៅពេលសម្រាអបមនអង្គទី D អុយរតិចមានទីជួយឲ្យតម្រង់នោមជ្រាបទឹកឡើងវិញក្រពេញ E ប្រភេទក្រៅមិនផលិតអបមនទេតែវាផ្ទុកអបមន2គឺអបមនអុកស៊ីតូស៊ីននិងអបមនអង្គទី D អុយរតិចក្រពេញ E ប្រភេទមកផលិតអបមនចំនួន6គឺអបមនលូតលាស់ឬសូម៉ាតូត្រូពីន G5 មានឥទ្ធិពលទៅលើការលូតលាស់ឆ្អឹងនិងឆ្អឹងខ្ចីដោយប្រយោលអបមនប្រឡាក់ទីន PAL ជួយឲ្យក្រពេញអើយទឹកដោះលូតលាស់និងបញ្ចេញទឹកដោះអើយអរម៉ូនទីរ៉េអូស្ទីមូលីនតេអាហាមាននីតិក្នុងការភ្ញើក្រពេញទីរ៉េតឲ្យផលិតអរម៉ូនទីរ៉ុកស៊ីនអរម៉ូនមេឡានូស៊ីស្ទីមូឡង់មានអើយ MAH មាននីតិមាននីតិភ្ញើកោសិកាមេឡានូស៊ីតឲ្យផលិតជាតិពណ៌មេឡានីនអរម៉ូនអាត្រេណូកូទីកូត្រូបអាសេតេហាមាននីតិក្នុងការភ្ញើក្រពេញអើយភ្ញើតម្រអើយភ្ញើតម្រង់នោមភ្ញើក្រពេញកោតិចលើតម្រង់នោមឲ្យផលិតអរម៉ូនកូទីសោអរម៉ូនកូណាដូស្ទីមូលីនអល់ហាសនិងអេសអេសហាសមាននីតិភ្ញើក្រពេញភេទឲ្យផលិតអើយអើយឲ្យផលិតអើយកម៉ែតដែលអូវែគឺជារបស់មនុស្សស្រីនិងអើយអូវលនិងពងស្វាគឺជារបស់មនុស្សប្រុសក្រពេញទីរ៉ូអ៊ីតផលិតអរម៉ូន2គឺអរម៉ូនទីរ៉ូស៊ីននិងកាស៊ីតូនីនអរម៉ូនទីរ៉ូស៊ីនមាននីតិអ៊ីតូលីសប្រូតេអ៊ីនក្លុយស៊ីននិងខ្លាញ់អរម៉ូនកាស៊ីតូនីនមាននីតិអឺតម្រូវកម្រិតអឺកាស្យូមនៅក្នុងចរន្តឈាមនិងសារពេញកាយអរម៉ូនអឺក្រពេញប៉ារ៉ាទីលអ៊ីតផលិតអរម៉ូនអឺប៉ារ៉ាទីលអ៊ីតអរម៉ូនប៉ារ៉ាទីលអ៊ីតមាននីតិអឺតម្រូវកម្រិតអឺកាល់ស្យូមនិងផូស្វាតនៅក្នុងសារពាង្គកាយអឺតម្រង់នោមតម្រង់នោមអឺមានអឺក្រពេញ2គឺអឺក្រពេញកោតិចលើតម្រង់នោមនិងក្រពេញខួរលើតម្រង់នោមក្រពេញកោតិចលើតម្រង់នោមផលិតអរម៉ូន2គឺអរម៉ូនអឺកូទីសោនិងអរម៉ូនអាល់ដូស្តេរ៉ូនអរម៉ូនកូទីសោមាននាទីអឺអ៊ីត្រូលីសប្រូតេអ៊ីនទៅជាអាស៊ីតអាមីណេនិងអ៊ីត្រូលីសត្រីគ្លីសេរីតទៅជាអាស៊ីតខ្លាញ់និងត្រីគ្លីសេរ៉ុលចំណែកឯដាអាដូស្តេរ៉ុលមាននាទីតម្រូវកម្រិតសូដ្យូមនិងប៉ូតាស្យូមនៅក្នុងសារពាង្គកាយក្រពេញខួរលើតម្រង់នោមផលិតអរម៉ូន2គឺអរម៉ូន A2 នៃព្រីមនិង NO A2 នៃព្រីមអរម៉ូន A2 នៃព្រីមមាននាទីបង្កើនអត្រាចង្វាក់បេះដូងបង្កើនកំហាប់កូឡូយកូសនិងអត្រាកំណកឈាមនៅក្នុងសារពាង្គកាយចំណែកឯអរម៉ូន NO A2 នៃព្រីមមានអត្តពលទៅលើការកន្ត្រាក់រួមតូចនៃសរសៃឈាមឲ្យលំពេងផលិតអរម៉ូន2គឺអរម៉ូនអុកស៊ីតូស៊ីននិងអរម៉ូនក្លុយកាកងអរម៉ូនអុកស៊ីតូស៊ីនមាននីតិបង្កើនកម្រិតក្លុយកូសនៅក្នុងសារពាង្គកាយអរម៉ូនក្លុយកាកងមាននីតិបន្ថយកម្រិតក្លុយកូសនៅក្នុងសារពាង្គកាយសរុបជារួមមកអរម៉ូនទាំងពីរមាននីតិតម្រូវមេតាបូលីសនៅក្នុងសារពាង្គកាយក្រពេញភេទផលិតក្រពេញភេទមានពងស្វះនិងអូវែ